សម្តេចចៅវិវាំងវរៈវិញ្ជ័យអធិបតីស្រុងគៀកុងសំអល់សមាជិករដ្ឋសភាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងប្រធានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិនិងជាអនុប្រធានកាកបាទក្រហមកម្ពុជាបានទទួលមរណភាពនៅវេលាម៉ោង 8:35 នាទីព្រឹកថ្ងៃច័ន្ទទី2ខែកញ្ញាឆ្នាំ2024ក្នុងជំនុំអាយុ94ឆ្នាំដោះចរិយាពីតសពសម្តេចចៅវិវាំងវរៈវិញ្ជ័យអធិបតីស្រុងគៀកុងសំអុលបានតម្កល់ធ្វើបុណ្យតេខេណានុបទាននៅគេហដ្ឋាននៃសពស្ថិតនៅផ្ទះលេខ83ផ្លូវសុខ6107កែងនឹងវិថី Joseph Prostito 214សង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញនៅវេលាព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2024បន្ទាប់ពីអ្នកអគ្គញាភក្តីព្រះស្ដេចហេងកំពុនប្រធានធម្មការនិងសាសនាព្រះបរមរាជវាំងបានរៀបចំពិធីតាមបែបសាសនាចាប់រួចរាល់គណៈប្រតិភូតាមបណ្ដាក្រសួងស្ថាប័ននិងព្រះមន្ត្រីសង្ឃបាននិមន្តនិងអញ្ជើញគោរពវិញ្ញាណក្ខន្ធសម្តេចចៅវិវាំងវរៈវិញ្ជ័យអធិបតីស្រុងគៀកុងសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងមានជាបន្តបន្ទាប់គណៈប្រតិភូក្រសួងធម្មការនិងសាសនាដឹកនាំដោយឯកឧត្តមចៅបូរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាប្រសូមគណៈប្រតិភូនៃក្រសួងធម្មការនិងសាសនាដឹកនាំដោយឯកឧត្តមចៅបូរិននៅក្នុងកាសនេះដើម្បីនាំបានប្រំព្រៀងគ្រប់មានខណ្ឌប្រំព្រៀងគ្រប់ញ្ញាខាន់គ្រប់ពលសុំអន្តរជាតិដើម្បីនៅបានសមាជិកតាមដែននៅសមាគមទុកនៅក្នុងការជួយក្រុមគ្រួសារទាំងសងបាទជាបន្តគឺសូមរំជើញឯកឧត្តមរដ្ឋមន្ត្រីដើម្បីបានបន្តជំរុញចាយបរិបទរបស់ប្រទេសក្នុងកាលនេះសូមទទួលបាននូវគណៈប្រតិភូទីស្តីការគណៈរដ្ឋមន្ត្រីដឹកនាំដោយឯកឧត្តមវង្សសេវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបាទសូមគ្រប់ក្នុងកម្មវិធីសូមថ្លែងអរគុណដែលគឺត្រូវជួយអបអរពួកគណៈប្រតិភូគណៈប្រតិភូរដ្ឋបាលខេត្តឧត្តរមានជ័យដឹកនាំដោយឯកឧត្តមមានច័ន្ទយ៉ាដាអភិបាលនៃគណៈអភិបាលខេត្តឧត្តរមានជ័យបសុំគណៈប្រតិភូនៃរដ្ឋបាលខេត្តឧត្តរមានជ័យនៅក្នុងកាសនេះដឹកនាំដោយThank you.
បាទបន្តមកទៀតគឺក្រុមជួយប្រាប់ពួកអស់អញ្ជើញត្រឡប់ក្រោយមកចូលរួមចាំនៅកម្មវិធីនៅតុចាស់លាវ50ក្រុមជួយគណៈប្រតិភូក្រសួងសាធារណការនិងដឹកជញ្ជូនដឹកនាំដោយឯកឧត្តមពេញពោធិនីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបាទសូមគណៈប្រតិភូនៃក្រសួងសាធារណការនិងដឹកជញ្ជូនដឹកនាំដោយឯកឧត្តមពេញពោធិនីរដ្ឋមន្ត្រីនៅក្នុងឱកាសនេះដើម្បីនឹងបានសម្រួលនឹងការវិចារចិត្តប្រំព្រៀងគ្រប់ញាណខណ្ឌនៃសពប្រព្រឹត្តគ្រប់ញាណខណ្ឌគ្រប់មួយនឹងឯកឧត្តមលោកទាជាប្រធានអង្គសូមទទួលបានដោយសុខភាពល្អបរិបូរណ៍ព្រះញាណកោសលញឹមចម្រើនព្រះរាជាគណៈធនៈចាត់បាព្រះវិន័យធរអនុគុណខណ្ឌមានជ័យព្រះនាយកពុទ្ធកអនុវិទ្យាល័យសម្ដេចព្រះធំលិខិតលាស់ឡៃសន្សំកុសលនិងជាព្រះចៅអធិការវត្តសន្សំកុសលនិមន្តគោរពវិញ្ញាណខណ្ឌនិងចម្រើនព្រះបរិត្តព្រះសត្តបករណភិធម្មបង្សកូលថ្វាយចំពោះដួងវិញ្ញាណខណ្ឌសពសម្ដេចចៅវិវាំងគង់សំអុលក្តីសូមបរិទ្ធនិមន្តជាបួនជួរគឺព្រះមហាកុសលផលានិសង្ឃទាំងអស់នេះនិចាវត្តសង្ឃារាឧបតវយធម្មិណោឧបច្ចេត្វានិរជ្ឆន្តតេសង្ឃោបសម្មោសខោរាងវត្តយាងកាយោបតវងអតិសេសតេចេនតេបាណេណាបងនិមន្តឆ្វេងស្ដាំពីតុកកៅអីអមកៅអីខាងក្រោយមានមុតគណៈប្រតិភូមន្ត្រីពេទ្យកាឡាម៉ែតដឹកនាំដោយឯកឧត្តមផលចម្រើនអគ្គនាយករងនៃមន្ត្រីពេទ្យកាឡាម៉ែតសូមការអធិស្ឋានដើម្បីនឹងបានរៀបចំប្រតិភូឲ្យចូលមកខាងក្នុងបាទសូមជើញថែមទីជួរទៀតបាទគណៈប្រតិភូយើងសូមជើញដាក់កាត់ថែមទីជួរទៀតបាទសូមតាម4ជួរឲ្យបានស្រួលបាទសូមអរគុណសូមឲ្យតាមប្រធាននឹងបានសំណេះសំណាលជាមួយក្រុមប្រសាទនៃសពសូមអធិស្ឋានប្រតិភូអមរបស់យើងអញ្ជើញមន្ត្រីថ្នាក់ដឹកនាំគ្រប់ផ្នែកនៃ2ជួរជា3ជួរជារៀងអសរអុយដឹកនាំដោយឯកឧត្តមហ៊ុនចម្រើននៅក្នុងគណៈប្រតិភូកងរាជអាវុធហត្ថលើផ្ទៃប្រទេសដឹកនាំដោយឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសសូមគណៈប្រតិភូនៃបញ្ជាការខាងកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលដឹកនាំដោយឯកឧត្តមនាយឧត្តមសេនីយ៍សង្ឃសភានៅក្នុងកាលនេះសម្រួលនៅការវិចារចិត្តប្រំព្រៀងគ្រប់ញាណខណ្ឌនៃសពប្រំព្រៀងគ្រប់ញាណខណ្ឌគ្រប
ពីគណៈប្រតិភូនៃបញ្ជាការដ្ឋានកងរាជវុធហត្ថលើទីប្រទេសដែលដឹកនាំដោយឯកឧត្តមលោកអមសេនីយ៍សង្ឃសភាជាតិគណៈប្រតិភូក្រុមការងារយុវជនគណៈបកខុតតកាឡៃសម្ដេចមហាបវរធិបតីដឹកនាំដោយឯកឧត្តមសួនភិរុនបាទបសុំគណៈប្រពន្ធគ្រប់ប្រពន្ធនៅក្នុងកាសនេះលោកនឹងអញ្ជើញចុះហត្ថលេខានៅលើសាររៀបទុកជាបន្តទៀតបាទគណៈប្រតិភូមន្ទីរពេទ្យអង្គឌួងដឹកនាំដោយឯកឧត្តមលូលីខៀងប្រធានមន្ទីរពេទ្យអង្គឌួងគ្រប់ញាមខានគ្រប់សូមអរគុណចំពោះការគាំទ្រគណៈប្រតិភូនៃមន្ទីរពេទ្យប្រំពូនៅដំណងដោយគណៈប្រតិភូក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដឹកនាំដោយឯកឧត្តមងីតាយីរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតបជាបន្តទៀតសូមក្រុមជឿនាយដំលោកជំទាវជាប្រធានគណៈប្រតិភូគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយដឹកនាំដោយឯកឧត្តមគតិសង្ឃហបណ្ឌិតគុណគីមទេសរដ្ឋមន្ត្រីនិងជាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបសុំគណៈគ្រប់គណៈប្រតិភូផ្នែកជំងឺទូទៅក1បូកក6និងផ្នែកមហារីកនៃមន្ទីរពេទ្យកាឡាម៉ែតដឹកនាំដោយលោកវិជ្ជបណ្ឌិតថេងយូដាលីនប្រធានផ្នែកជំងឺទូទៅក1បូកក6និងលោកជំទាវរតបូតាប្រធានផ្នែកមហារីកបាទសូមគណៈប្រ
គណៈប្រតិភូរដ្ឋបាលរាជធានីភ្នំពេញដឹកនាំដោយឯកឧត្តមឃុំស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញសូមគណៈប្រតិភូនៃរដ្ឋបាលរាជធានីភ្នំពេញគោរពសូមគោរពជូនតាមសេចក្តីអរគុណសូមគោរពថ្លែងអរគុណដល់ព្រះគ្រូទឹកទឹះនៅមហាកុសលផលឡានសង្ឃទាំងអស់នេះឯកឧត្តមពលសារឿននិងលោកជំទាវអញ្ជើញគោរពវិញ្ញាណខន្ធសពសម្តេចចៅវិវាំងវរវិង្ជ័យអធិបតីស្រឹងគៀគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងគណៈប្រតិភូស្ថានទូតនៃប្រទេសអូស្ត្រាលីដឹកនាំដោយឯកឧត្តម Derek Gibb ឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃប្រទេសអូស្ត្រាលីប្រចាំព្រះរាជាណាចក្រកម្ពុជាប្រំប្រៀបគ្រប់ញៀនខាន់គុណគណៈប្រតិភូឧត្តមក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិតំណាងឯកឧត្តមគតិបរិរៈបណ្ឌិតគិតឈុនប្រធានកិត្តិយសក្របឧត្តមប្រឹក្សាសេដ្ឋកិច្ចជាតិអញ្ជើញគោរពវិញ្ញាណខន្ធសពសម្តេចចៅវិរង្គសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងបសុខានគោរពគណៈប្រតិភូមន្ទីរពេទ្យសម្តេចអូវសម្តេចម៉ែអញ្ជើញគោរពវិញ្ញាណខន្ធសពសម្តេចចៅវិវាំងវរៈវិញ្ជ័យអធិបតីស្រុកគៀកុងសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងសូមគណៈប្រតិភូនៃមន្ទីរពេទ្យសូមជញ្ជូនជាជួងរងចាំគណៈប្រតិភូរដ្ឋបាលខេត្តត្បូងឃ្មុំដឹកនាំដោយឯកឧត្តមលងធីមប្រធានក្រុមប្រឹក្សាខេត្តនិងឯកឧត្តមប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបាទសូមគណៈប្រតិភូនៃរដ្ឋបាលខេត្តត្បូងឃ្មុំលើកខណ្ឌគ្រប់រូបនៅចុកចុះហៅថាលេខារំលឹកដោយឯកឧត្តមរងធានប្រធានក្រុមប្រឹក្សាខេត្តនិងប៉ែនកសលអភិបាលនៃគណៈអភិបាលខេត្តគណៈប្រតិភូសន្តាគារកម្ពុជាណាអញ្ជើញគោរពវិញ្ញាណខន្ធសពសម្តេចចៅវិវាំងវរៈវិង្ជ័យអធិបតីស្រឹងគៀគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងThank you.
បាលនៃគណៈអភិបាលខេត្តបាទសូមគ្រប់ជើងគណៈប្រតិភូរដ្ឋបាលខេត្តកោះកុងដឹកនាំដោយឯកឧត្តមថងណារុងប្រធានក្រុមប្រឹក្សាខេត្តនិងលោកជំទាវមិថុនាភូថងអភិបាលនៃគណៈអភិបាលខេត្តកោះកុងបាទសូមគណៈប្រតិភូនៃរដ្ឋបាលខេត្តកោះកុងនៅក្នុងឱកាសនេះដែលដឹកនាំដោយឯកឧត្តមថងណារុងប្រធានក្រុមប្រឹក្សាខេត្តនិងលោកជំទាវមិថុនាភូថងអភិបាលថាដើម្បីត្រៀមរួមចាំទៅតាមនឹងលោកជំទាវប្រធានប្រតិភូលោកជឿចុះដឹកនាំដោយឯកឧត្តមថងណារុងប្រធានក្រុមប្រឹក្សាខេត្តនិងលោកជំទាវមិថុនាភូថងគណៈប្រតិភូក្រសួងអធិការកិច្ចដឹកនាំដោយឯកឧត្តមពុទ្ធៈរដ្ឋមន្ត្រីក្រសួងអធិការកិច្ចប្រំប្រៀបគ្រប់ញាណខណ្ឌគ្រប់ចុះហត្ថលេខាដើម្បីត្រៀមរងចាំនៃការអញ្ជើញចុះហត្ថលេខាពីសំណាក់ឯកឧត្តមរដ្ឋមន្ត្រីគណៈប្រតិភូផ្នែកសម្ភពរោគសត្រីនៃមន្ទីរពេទ្យកាឡាម៉ែតដឹកនាំដោយឯកឧត្តមសាស្ត្រាចារ្យយឺតសុនណារុងបសុំគណៈប្រតិភូទាំងអស់នៅក្នុងកាសនេះដើម្បីនឹងបានប្រំប្រៀបគ្រប់ញាណខណ្ឌគ្រប់បាទសូមអរគុណសូមឯកឧត្តមប្រធានគណៈប្រតិភូសមាគមវិទ្យុសាស្ត្រនិងរូបភាពវិទ្យាសាស្ត្រកម្ពុជាដឹកនាំដោយឯកឧត្តមសាស្ត្រាចារ្យសុងអានអញ្ជើញគោរពវិញ្ញាណខណ្ឌសពសម្តេចចៅវេវៀងវរៈវៀងជ័យអធិបតីស្រឹងគៀកុងសំអុលបាទសូមអរគុណសូមឯកឧត្តមប្រធានប្រតិភូដើម្បីនឹងបានសនសនារំលឹកទុកជាមួយនឹងក្រុមប្រសាទេសអង្គការនៃបាទសូមគុំទេបាទនៅក្នុងការនេះសូមការអនុញ្ញាតបន្តគ្រប់វិគណៈប្រតិភូក្រសួងបរិស្ថានដឹកនាំដោយឯកឧត្តមអៀងសុផល្លែតរដ្ឋមន្ត្រីក្រសួងបរិស្ថានបសុំគណៈប្រតិភូនៃក្រសួងបរិស្ថានគ្រប់សំខាន់ណាស់គ្រប់អញ្ជើញទៅរងចាំនៅតុចុះហត្ថលេខានៅលើសាររំលឹកទុកបាទសូមនៅក្នុងឱកាសនេះរួមជាមួយនឹងឯកឧត្តមលោកជំទាវជាប្រធានគណៈប្រតិភូក្រសួងយុតិធម៌ដឹកនាំដោយឯកឧត្តមកើតរិទ្ធអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុតិធម៌
ៀតតិចនោះប្រសុំគណៈប្រតភូនៃក្រសួងយុតិធម៌នៅក្នុងឱកាសនេះដើម្បីនឹងបានសម្រួលនៅកាយវិចារចិត្តប្រំព្រៀងគ្រប់ញាណខណ្ឌនៃសពប្រំព្រៀងគ្រប់ញាណខណ្ឌគ្រប់តុកចុះតាមប្រទេសថាជាបន្តជាដើម្បីអ្នកគ្រប់ផ្លៃអរគុណដែលជ្រើសរើសជាទីបំផុតចំពោះគណៈប្រតភូនៃក្រសួងយុតិធម៌ឬនំគណៈប្រតិភូជាបន្តគណៈប្រតិភូក្រសួងព័ត៌មានដឹកនាំដោយឯកឧត្តមនិភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានក្រសួងគណៈប្រតិភូនៃក្រសួងព័ត៌មានដែលដឹកនាំដោយឯកឧត្តមនិភត្រារដ្ឋមន្ត្រីនៅក្នុងឱកាសនេះសម្រួលនៅកាយវិចារចិត្តប្រំព្រៀងគ្រប់ញាណខណ្ឌនៃសពប្រព្រឹត្តគ្រប់ញាណខណ្ឌគ្រប់ទីនៅក្នុងឱកាសនេះឯកឧត្តមលោកជំទាវដែលជាប្រតិភូអមសូមគ្រប់អនុញ្ញាតអញ្ជើញទៅក្នុងព្រះអនុគុណស្រុកកញ្ជ្រៀចខេត្តព្រៃវែងនិមន្តគោរពវិញ្ញាណខណ្ឌនិងចម្រើនព្រះបរិត្តព្រះសត្តបករណភិធម្មបាក់ស្គលចំពោះដួងវិញ្ញាណខណ្ឌសពសម្ដេចចៅវិវេងគុំសំអល់អង្គរអតោសម្មាសម្ពុទ្ធាសនមោតាសពកកវតវិញ្ញាណិសេសតចន្ទោអសខោតាកម្មាវតគណៈប្រតិភូរដ្ឋបាលខេត្តកំពង់ស្ពឺដឹកនាំដោយឯកឧត្តមឈឹមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តកំពង់ស្ពឺនិងឯកឧត្តមប្រធានក្រុមប្រឹក្សាខេត្តបសុំគណៈប្រតិភូនៃរដ្ឋបាលខេត្តកំពង់ស្ពឺនៅក្នុងឱកាសនេះដើម្បីនឹងបានសម្រួលនៅកាយវិចារចិត្តគ្រប់ញាណខណ្ឌនៃសពក្រុមព្រៀបគ្រប់ញាណខណ្ឌគ្រប់ត្រឡប់ក្រោយជិញមកកាន់តុកបាទរងចាំនៅតុកចុះហត្ថលេខានៅលើសាររំលែកទុកជាបន្តទៀតនៅក្នុងការនេះបាទបានគោរពរាប់ជូន1 2 3គណៈប្រតិភូផ្នែកប្រពុទ្ធនកម្មនៃមន្ទីរពេទ្យកាឡាម៉ែតដឹកនាំដោយវិជ្ជបណ្ឌិតសួស៊ុយផ្នែកប្រពុទ្ធនកម្មគណៈប្រតិភូអមអញ្ជើញត្រឡប់ក្រោយមករងចាំ
ប្រតិភូក្រុមការងារយុវជនគណបកប្រជាជនកម្ពុជាដឹកនាំដោយឯកឧត្តមបណ្ឌិតជ្រុនថេរវ័តអនុប្រធានយុវជនគណបកប្រជាជនកម្ពុជាយុវជនគណបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលដែលដឹកនាំដោយឯកឧត្តមបណ្ឌិតជ្រុនថេរវ័តគោរពញាណខាន់គោរពក្រសួងប្រៃសណីនិងទូរគមនាគមន៍ដឹកនាំដោយឯកឧត្តមជាវណ្ឌិតរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍បាទសូមគណៈប្រពន្ធនៃក្រសួងប្រៃសណីនិងទូរគមនាគមន៍ប្រំព្រៀបគ្រប់ញាណខណ្ឌគ្រប់រដ្ឋមន្ត្រីដើម្បីនៅបានសំណេះសំណាលជាមួយនឹងក្រុមប្រសាអ្នកសពសូមក្រុមជើងម្ដងលោកជំទាវជាប្រធានគូអងអញ្ជើញទៅរងចាំនៅតុក្រសួងប្រៃសណីនិងទូរគមនាគមន៍នៅក្នុងតៃអមជាគណៈប្រតិភូផ្នែកវិទ្យាសាស្ត្រប្រព័ន្ធប្រសាទនៃមន្ទីរពេទ្យកាឡាម៉ែតដឹកនាំដោយឯកឧត្តមសាស្ត្រាចារ្យវុសុភរស្មីប្រធានផ្នែកវះកាត់ប្រព័ន្ធប្រសាទក៏សូមគណៈប្រតិភូគ្រប់ប្រោតអញ្ជើញទៅរងចាំឯកឧត្តមប្រធាននៅតុគណៈប្រតិភូសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ស្ពឺដឹកនាំដោយឯកឧត្តមឈៀមច័ន្ទសោភ័ណ្ឌបាទសូមគណៈប្រតិភូនៃសាខាកាកបាទក្រហមខេត្តកំពង់ស្ពឺដែលដឹកនាំដោយឯកឧត្តមប្រសាននៃសពឯកឧត្តមលោកជំទាវលោកលោកស្រីជាប្រធានអង្គបាទសូមត្រឡប់ក្រោយអញ្ជើញទៅកាន់តុចុះហត្ថលេខាសាខាកាកបាទក្រហមខេត្តកំពង់ស្ពឺបានគោរពរាប់ជូនមួយឯកឧត្តមឈីហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងនិងលោកជំទាវព្រមទាំងក្រុមគ្រួសារអញ្ជើញគោរពវិញ្ញាណខណ្ឌសពសម្តេចជាវិវាំងវរៈវិជ័យអធិបតីស្រឹងគៀគុកសំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងបាទសូមគណៈប្រតិភូដែលដឹកនាំដោយឯកឧត្តមឈីហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងគ្រប់ញាណខណ្ឌគណៈប្រតិភូសមាគមកីឡាបាល់ទាត់ក្រសួងមហាផ្ទៃអញ្ជើញគោរពវិញ្ញាណខណ្ឌសពសម្តេចជវិវាំងវរៈវិជ័យអធិបតីស្រឹងគៀគុកសំអុលនៃសមាគមកីឡាបាល់ទាត់ក្រសួងមហាផ្ទៃនៅThank you.
ភូការិយាល័យបច្ចេកទេសផ្នែកពិគ្រោះជំងឺក្រៅនៃមន្ទីរពេទ្យកាឡាម៉ែតដឹកនាំដោយលោកវិជ្ជៈបណ្ឌិតហ៊ីសុកបណ្ឌិតគណៈប្រតិភូ Departement ព្យាបាលជំងឺបេះដូងនៃមន្ទីរពេទ្យកាឡាម៉ែតដឹកនាំដោយលោកសាស្ត្រាចារ្យច័ន្ទសុខាបាទសូមគណៈប្រតិភូ Departement ព្យាបាលជំងឺបេះដូងនៅក្នុងគណៈប្រតិភូ Departement សង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យកាឡាម៉ែតដឹកនាំដោយលោកសាស្ត្រាចារ្យឆោណារិតគណៈប្រតិភូកាយរដ្ឋជាតិកម្ពុជាដឹកនាំដោយលោកជំទាវកឹមសេថានីអនុប្រធានកាយរដ្ឋជាតិកម្ពុជាជំទាវកឹមសេថានីអនុប្រធាននៅក្នុងកាសនេះគ្រប់ញៀនខាន់គ្រប់ញៀនប្រតិភូនឹងអញ្ជើញទៅទៀតប្រតិភូលោកនឹងអញ្ជើញទៅចុះហត្ថលេខានៅគណៈប្រតិភូសមាគមអ្នកនិពន្ធខ្មែរដឹកនាំដោយឯកឧត្តមជ័យច័ន្ទគណៈប្រតិភូរដ្ឋបាលខេត្តកណ្ដាលដឹកនាំដោយឯកឧត្តមនូសាខនប្រធានក្រុមប្រឹក្សាខេត្តនិងឯកឧត្តមគួតចម្រើនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលបសុមគណៈប្រតិភូនៃរដ្ឋបាលខេត្តកណ្ដាលដែលដឹកនាំដោយឯកឧត្តមនូសខនប្រធានក្រុមប្រឹក្សាខេត្តនៅក្នុងសមណតុកដ៏ក្រៀមក្រំនេះថ្នាក់ដឹកនាំជាន់ខ្ពស់និងគណៈប្រតិភូតាមបណ្ដាក្រសួងស្ថាប័នបានសម្ដែងនៅក្តីសោកស្ដាយស្រណោះអាឡោះអាឡ័យរងទីបំផុតគ្មានចំពោះការទទួលបូរណភាពរបស់សម្ដេចព្រះបាទសូមការអនុញ្ញាតអធិបតីស្រឹងគៀកុមសុខបពានិយមនិងតុចុះហត្ថលេខាឬការសូមព្រះបាទក្រុមចុងក្រោយនេះសូមគឺជាការបាត់បង់នៃអិសរាជនដ៏ឧត្តមឧត្តមនៃប្រទេសជាតិនិងប្រជារាស្ត្រកម្ពុជាដែលក្នុងមួយជីវិតរបស់សម្ដេចចៅវាំងបានខិតខំលះបង់យ៉ាងធំធេងទាំងកម្លាំងកាយកម្លាំងចិត្តកម្លាំងប្រាជ្ញាភាពឆ្លៀវវៃនិងបិទប្រសពពុះពៀគ្រប់ការលំបាកសពបែបយ៉ាងបំពេញការងារនៅគ្រប់ទីកន្លែងគ្រប់និគមជនបទនៃព្រះរាជាណាចក្រកម្ពុជានិងនៅបរទេសព្រមទាំងបានខិតខំបំពេញភារកិច្ចទាំងយប់ទាំងថ្ងៃក្នុងការចូលរួមចំណែកបម្រើប្រជាជាតិសាសនានិងព្រះមហាក្សត្រស្មោះត្រង់និងព្រះរាជបល្ល័ង្ក
សម្តេចចៅវិវៀងបានដង្ហែបម្រើព្រះរាជកិច្ចបានយ៉ាងល្អប្រពៃតាំងពីក្នុងរជ្ជកាលព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្តេចព្រះមហាក្សត្រព្រះវររាជមាតាជាតិខ្មែររហូតដល់បច្ចុប្បន្នកាលនៃការគ្រប់គ្រងរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមរតនកោដ្ឋព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតលោកជំទាវអង្គាធម្មាមង្គលមុនីថៃវ៉ាគុំសំអនលោកអ្នកអង្គាមហាភក្តីគុំបញ្ញាទេសរដ្ឋមន្ត្រីទទួលបន្ទុកនៅក្នុងឱកាសនេះដើម្បីបានបន្តនៅក្នុងក្របខណ្ឌស្នាក់នៃរដ្ឋបាលខេត្តកណ្ដាលបាទសូមតាគ្រប់ជួយតាមបណ្ដាក្រសួងស្ថាប័នដែលបានគោរពវិញ្ញាណខណ្ឌសពសម្ដេចចៅវិវាំងនិងធ្វើឲ្យពិធីបុណ្យសពមានសភាពអធិកអធមទៅតាមកន្លងប្របិញ្ញាជាតិ